ខ្ញុំសូមស្វាគមន៍ប្រិយមិត្តទាំងឡាយជាទីស្រឡាញ់រាប់អានថ្ងៃនេះខ្ញុំប្រកូនអាត្មានិងសូមបង្ហើយខ្សែចាក់គុករបស់ប្រិយមិត្តទាំងឡាយមកជួបជាមួយនឹងវត្តព្រះពុទ្ធសាសនាខ្មែរយើងមួយវត្តទៀតដែលស្ថិតនៅក្នុងទឹកដីនៃស្រុកកំពង់ស្ពាននោះគឺវត្តមង្គលឧទានកញ្ឆាងវត្តនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ 54ដែលជាកសែផ្លូវតបចប់អំពីខេត្តប្រតិភង្គទៅកាន់ខេត្តលង្ហោនិងខេត្តព្រែកឫស្សីផងដែរហើយវត្តមង្គលឧទានកញ្ឆាងនេះបានចាប់ផ្ដើមកសាងឡើងនៅក្នុងឆ្នាំ1961បើគិតមកដល់ឆ្នាំ2016នេះគឺវត្តមានអាយុកាលប្រមាណជា60ឆ្នាំគាត់យើងឃើញថាវត្តទើបតែមានអាយុកាលកសាងថ្មីៗនេះដែរ ហើយតាមអ្វីដែលចាស់ទុំបានប្រាប់មកជើងថាវត្តមង្គលឧទានកញ្ឆាងជាវត្តមួយដែលបានកសាងបែកចេញអំពីវត្តវិលវ័នឫស្សីស្រុកពីប្រវត្តិនេះគឺមានព្រំប្រទល់ខាងកើតជាប់ជាមួយនឹងវត្តរតនសាគរព្រឹមខាងជើងជាប់ជាមួយនឹងវត្តសង្វរថ្មមាសឧត្តទឹងខាងត្បូង ជាប់ជាមួយនឹងវត្តជួនសង្វាមាសបាត់ក្រមាហើយនឹងខាងលិចគឺមានព្រំប្រទល់ជាប់ជាមួយនឹងវត្តវិលវ័នឫស្សីស្រុកហើយជាវត្តមួយដែលមានជួនវត្តកតិកហើយប្រទេសវត្តគឺមានតែប្រមាណជា5កងដីតែប៉ុណ្ណោះណាដូចជាញាតិញោមបានឃើញហើយគឺប្រវៀតទើបតែនឹងកសាងថ្មី ដោយអាស្រ័យវត្តនៅប្រទេសដូចទូចយើងឃើញសន្តានលើប្រវៀមួយដ៏ស្គមស្កៃផងឡើងកណ្ដាលប្រទេសវត្តគឺមានភាពល្អឥតខ្ចោះហើយក្បាច់ចម្លាក់ទៅតាមអ្វីដែលជាមរតកទៅក្បាច់ចម្លាក់គឺឆ្លាក់ល្អិតខ្មាញ់ទៅតាមវិន័យមរតករបស់វប្បធម៌ជាតិខ្មែរយើង ចាស់ចាស់ក៏ប្រាប់មកថាវត្តមង្គលឧទានកញ្ឆាងនេះគឺជាវត្តមួយដែលបានកសាងឡើងក្រោមការគ្រប់គ្រងរបស់បដិជគុណព្រះនាមកេះហើយបដិជគុណព្រះនាមកេះនេះផងដែររង់គឺជាសាក្សីរស់មួយរូបដែលរួចផុតអំពីការធ្វើទុកបុកម្នេញរបស់ពួកបច្ចាមិត្ត ក្នុងពេលដែលឆ្នាំ1949នឹងគឺក្នុងពេលនោះគឺពួកបច្ចាមិត្តនឹងក៏បានកោះហៅអញ្ជើញនិមន្តតាំងប្រសងតាំងខ្មែរយើងជាពិសេសប្រុសៗនឹងអោយទៅចូលប្រជុំនៅក្នុងចង្រុកដាក់ស្រូវយើងហៅថាឡាំងណាហើយកាលដែលដល់ម៉ោងប្រជុំប្រុសៗខ្មែរយើងមក ជួបជុំគ្នានៅក្នុងចង្រុកវិញហើយគឺចាប់ផ្ដើមពួកបច្ចាមិត្តក៏បានបន្តទ្វារហើយបាត់ឡើងនឹងក៏ដុតតង្រោះណែដុតតង្រោះជាងធ្វើឲ្យខ្មែរយើងនៅក្នុងនោះខ្លះក៏រស់រៀនមានជីវិតខ្លះក៏ស្លាប់ទៅក្នុងភ្នក់ភ្លើងដែលត្រូវពួកបច្ចាមិត្តដុតនោះហើយនៅចំនួនខ្លះដែលបាន
tụm liêi tụm lu nô chỉnh chăng chăng rục nâng khích phật ông pi sẽ cái đấy sẽ lập đầu cái nông nô có miền bắc đây chỉ cần bận niệm kẻ nữ đế và ông có bàn rất rất sát đần đét và hốt là rồi ông pi rồi phật ông pi sẽ cái đấy sẽ lập nâng và ông có bàn niệm bàn màu sọc tụm nở thấy có bàn cỏ sang nô vọt mang cần ốt kiên chỉnh chăng đi lần tục kia mở đọc kê đầm này là rô hốt một bao dương sắp ngày này em thế đồ chân này hơi xùm bởi mật dương tăng ốc tạm đàn nào trên tập hiệp lạc lạc tạm xe video đầy khá nhóm bà cù nà tạm á bàn thọt bà thọ lâu kê ní xùm ọ bà cún nâng ọ cún.